តណ្ណាសាងស្អីគឺចេញហ្នឹងហើយសាងស្អីគឺចេញអាហ្នឹងមកបងហើយគ្មានអ្នកណាជំនួសកម្មយើងនឹងបានទេសូម្បីតែព្រះសម្មាសម្ពុទ្ធនៃយើងក៏កិច្ចអត់រួចញោមមើលពេលមួយព្រះអង្គធ្លាក់លោហិតមកទាំងដុំទាំងដុំហើយស្រែកទឹកស្ទើរតែដាច់ខ្យល់ព្រះសម្មាសម្ពុទ្ធនៃយើងពេលមួយព្រះអង្គប្រឈួនធ្ងន់ហើយប្រើព្រះអានន្ទឲ្យតដងទឹកមកអានន្ទនេះខំរត់កាន់បាតតដងទឹកទលេកន្លែងណាត្ពាំងកន្លែងណាក៏ទឹកទៅជាទឹកល្អក់ទាំងអស់និងគេដើរគោដើរជាន់សត្វបោះសត្វរុកធ្វើម៉េចឲ្យទៅល្អក់ឲ្យលោកសោយមិនកើតមកនឹងឲ្យវេទនាក្នុងមួយខណៈហ្នឹងដោយសារអីពូជព្រះអង្គកាលព្រះអង្គនៅជាកងវិលជាមកងវិលពពែពេលមួយនោះវាខឹងអាសត្វដែលខ្លួនឯងចិញ្ចឹមហ្នឹងដល់ទ្រាំមិនបានទៅអាសត្វហ្នឹងវាស្រែកទឹកដល់ខឹងអាសត្វហ្នឹងសត្វតរនផឹកទឹកយកឈើយកជើងទៅគូសទឹកហ្នឹងល្អអស់ទៅឲ្យអាសត្វហ្នឹងវាផឹកមិនកើតហ្នឹងខឹងអាសត្វចិញ្ចឹមហ្នឹងទោះប៉ុណ្ណឹងញោមបានសូម្បីតែព្រះអង្គត្រាស់ដឹងហើយហ្នឹងណាក៏កិច្ចកម្លាំងកម្មនឹងមិនរួចដែរអញ្ចឹងគ្មានអ្នកណាជំនួសបានទេបើប្តីធ្វើបន់ប្តីអ្នកទទួលភរិយាធ្វើភរិយាអ្នកទទួលណោគ្មានអ្នកណាជំនួសអ្នកណាបានទេប៉ុន្តែមិនមែនមានន័យថាប្តីខំរលុយមកប្រពន្ធធ្វើបន់សួរតាមានអាដាមខ្លះក៏សួរម៉ែអញ្ចឹងចុះបើកណាប្រឹងរលុយហើយប្រពន្ធធ្វើបន់ដល់កណាបានបន់អត់ថាបានព្រោះព្រះមានសម្ដែងអំពីហេតុនាំឲ្យកើតបន់មាន10ទាននិមយៈសៃលមយៈភាវនាមយៈអបច្ចាយនមយៈវេយាវចមយៈបតិទានមយៈបតាណែវាមានអបតាណែវាមានអបតិទាននិងបតាបតិទាននឹងមានន័យតែចែកអញ្ចឹងញោមទាវក៏ទៅធ្វើបុណ្យមកដល់ផ្ទះវិញចែកបងខ្ញុំបានប្រគេនផាត់លោក20អង្គព្រឹកមិញជូនបុណ្យកុសលបងផងអឺសាធុអូនញឹមទទួលរីករាយអញ្ចឹងទៅបានទេញោមបានទេបានតែបើសិនជាប្រពន្ធមកដល់ផ្ទះបងព្រឹកមិញខ្ញុំប្រគេនចង្ហាន់លោក100អង្គសុំជូនបនអើយអញក៏មិនដឹងបនស្អីទេអញឮថាបនរាល់ថ្ងៃអញធុញទ្រាន់ខ្លាំងណាស់មើលតើបានទេញោមបានទេអត់ទេវាតលបតាអាគេបតតិទានចែកឲ្យហើយយើងនេះវាតបតាណាវាតត្រេកអទទួលយកដែរបើអត់ត្រេកអទទួលយកទេគេចែកឲ្យអាម៉េចក៏អត់បានដែរបងប៉ុន្តែបនហ្នឹងមិនមែនអស់ផ្លូវទេមិនមែនមានន័យថាប្តីមិនបានធ្វើប្រពន្ធធ្វើឲ្យប្តីអត់បានបនមិនមែនទេបើស្វាមីធ្វើស្វាមីមកចែកឲ្យប្រពន្ធប្រពន្ធអត់បានធ្វើក៏បានបនដូចគ្នាឲ្យតែត្រេកអររីករាយចិត្តនឹងដូចគ្នាឲ្យញោមចំណាំបើចង់ជួបគ្នាជាភរិយាជាស្វាមីជាកូនជាចៅកើតទៅជាតិមុខជួបគ្នាទៀតវាតនិស័យនឹងដូចគ្នាទៀននោបនិស័យបើប្រពន្ធធ្វើទៀនប្តីធ្វើទៀនសៃលោបនិស័យបើប្រពន្ធរសាសិលប្តីរសាសិលភាវនុបនិស័យបើប្រពន្ធចម្រើនចិត្តសមាទិដ្ឋិប្តីសមាទិដ្ឋិប៉ុន្តែចម្រើនដូចគ្នានឹងឲ្យទៅជាសមៈធរឲ្យទៅជាទៀនសមៈសៃលសមៈភាវនាសមៈសមៈនឹងមានន័យថាប្រពន្ធសាល5ប្តីសាល5ហើយអាសាល5ដូចគ្នាមិនមែនដូចគ្នាតែតួរលេខទេ5ដែរប្តីប៉ាណាដែរប៉ុន្តែមកដល់អាកមន់ឆ្វោកប្រពន្ធហ្នឹងហ่ะ5ដូចគ្នាមិនមែន5តែតួរលេខនឹងហៅតែស្មើមានន័យថាតលិចិត្តនឹងរក្សាបរិស័ទដូចគ្នា5ដូចគ្នាបរិស័ទដូចគ្នា8ដូចគ្នាបរិស័ទដូចគ្នាឲ្យទៀនដូចគ្នាចិត្តបរិស័ទដូចគ្នាអានឹងទៅជួបគ្នាបងហ្នឹងហ่ะហើយតាខ្លះគាត់ថាកណាដប់ប្រពន្ធទៅវត្តរាល់ថ្ងៃដឹងតែជាតិមុខជួបយាយនឹងទៀតអាត្មាតើបែបមិនជួបទេបើបែកគ្នាតាំងពីឥឡូវហ่ะមិនបែកលោកគ្រូអាយចាំបើអាត្មាគឺអាចារ្យឯងដប់យាយមកដល់វត្តអត់ដែលទៅប៉ាណាគេផងនៅតែផឹកណែតែនៅមួយអាចារ្យនិយាយដើមយាយជីនៅក្រោមកត់លោកនឹងទៀតហ្នឹងហើយយាយនោះមកដល់វត្តគាត់កាន់ស្រាក់ឡើងទៅថ្វាយគុំព្រះវិសុងវិសុងអាប្រៃនេះនៅផឹកកខ្វេនអាផឹកតែនៅក្រោមសាលាឆាន់នេះមានឡើងទៅវិសុងមួយយាយណាដប់មកវត្តតែប៉ុណ្ណោះមានទៅវិសុងមួយយាយផងនឹងអញ្ចឹងវាបែកផ្លូវគ្នាតាំងពីនៅរស់ហើយនឹងអញ្ចឹងវាមិនអាចជួបទេវាតល
យើងរក្សាសេចក្តីបរិសុទ្ធនឹងដូចគ្នាអញ្ចឹងសរុបមកណព្យាយាមចម្រើនទៅគុណធម៌និងសេចក្តីល្អក្នុងចិត្តទាំងអស់គ្នាណាញោមមិនមានអ្វីជាសារណៈដ៏ប្រសើរស្មើដោយសេចក្តីល្អទេនៅទីបំផុតនៃជីវិតរបស់យើងទាំងអស់គ្នាមានតែគុណធម៌និងសេចក្តីល្អមួយគត់ដែលជាទីពឹងសម្រាប់ខ្លួនយើងទៅលោកកត្រៈខាងមុខមួយទៀតណាញោមសូមអនុមោទនា